ជំរាបសួរពុកម៉ែបងប្អូននេះបាទនេះគឺជាដើមជីងកាមហើយដើមជីងកាមនេះគឺយើងដាំចេញពីដើមផ្ទាល់បាទយើងកាត់ដើមកន្លែងគេដុះច្រើនណានេះកាត់ដើមចិត្តហ៎បាទយកមកដោតមកប៉ុន្តែយើងត្រូវការទឹកបាទទឹកស្រោចជាប្រចាំអញ្ចឹងទៅអានេះដាំដើមចាស់ចាស់ដែរនេះងាប់អស់ហើយបាទដាំពីដំបូងអត់បានថតចែកជូនពុកម៉ែបងប្អូនបានទស្សនាបាទតែងាយស្រួលដាំឯងបាទជីងកាមនេះគឺយើងដាក់ក្នុងម្លប់ណាបាទកុំឲ្យដាក់កណ្ដាលថ្ងៃដាក់កណ្ដាលថ្ងៃលក់អត់នេះទេអត់ដុះទេបាទងាប់អស់យើងដាក់ក្នុងម្លប់ចឹងទៅបាទម្លប់ពេលព្រឹកនិងពេលល្ងាចថ្ងៃត្រង់ក៏ត្រូវទៅអត់អីទេបាទឃើញម្លប់នេះកណ្ដៅថ្ងៃចឹងទៅបាទហើយខ្ញុំមិនដុះច្រើនទៀតបាទមានដុះអីច្រើនទៀតមិនតន់ដុះហើយអានេះគឺវីដេអូមុនបាទនេះដើមជីក្រហមនេះបាទអាកៅជីនឹងវងណាអានេះខ្ញុំដោតពីវគ្គមុនណាបាទគឺដល់ពីវគ្គមុនហ្នឹងគឺអត់បានថតបន្តចែកជូនពុកម៉ែបងប្អូនបានទស្សនារសាររៀងរវល់តិចដែរហើយឥឡូវវាដុះហើយបាទដុះឫសដុះអីហើយឥឡូវខ្ញុំកាត់បន្តមកដោតកន្លែងហ្នឹងទៀតមកបាទហើយសួរដោតក្នុងផើងទៅអីបាទដាំកន្លែងច្រើនទៅវាដុះបាននេះណាបាទតាមពិតមិនមែនទេពុកម៉ែបងប្អូនបាទយើងអាចដាំក្នុងផើងបានអ្នកដែលនៅទីក្រុងឯណាបាទអាចដាំក្នុងផើងរបៀបនេះបានដោយសារអីវាចិត្តចក្រានបាយវាស្រួលមកមុំយើងធ្វើមហូបអីនៅចិត្តផ្ទះបាយស្រួលបេះស្រួលប្រមូលផលអីចឹងទៅបាទហើយនេះគឺងាប់បាត់ហើយបាទបាទឃើញងាប់ហ៎គឺយើងយកក្របវាមកមកគោះកន្លែងផ្សេងក៏បានផើងផ្សេងក៏បានយើងគោះចឹងមកគោះដាក់ចឹងមកគឺធ្លាក់អស់ហើយឬក៏ពុកម៉ែបងប្អូនថាខ្ជិលគោះច្រើនយើងដាក់ចឹងមកក៏បានដែរឬក៏មានផើងផ្សេងណាបាទផើងផ្សេងគឺយើងអាចដាំជីក្របបានប៉ុន្តែគាត់ថាជារីកមិនគឺអ្នកដាំក្របគឺគេត្រូវការកន្លែងទីធ្លាធំជារោងដាំក្របជារោងល្អជាងបាទតែបើសិនណាយើងដាំសម្រាប់ទទួលទានបាទគឺយើងដាំក្នុងផើងទៅបាទផើងយកធំជាងនេះតិចមកហើយយើងមិនអាចដាំជីក្របទេបាទយើងកាច់មេឃណាមេឃដើមណាចាស់ចាស់អីយើងកាច់មកដោតស្រោចទឹកជាប្រចាំព្រឹកល្ងាចហ្នឹងទៅហើយដាក់កន្លែងម្លប់ដែលមានពន្លឺចូលណាអាហ្នឹងគឺដោះហើយបាទអញ្ចឹងនេះជីងកាមបាទអានេះខ្ញុំដាក់បដោះទីទៀតនេះគ្នាគឺដោះពីបីផើងហ្នឹងគឺដោះបាទហើយបងប្អូនមួយចំនួនក៏តែងតែខមមិនសួរថាខ្ញុំដាំជីងកាមក្នុងផើងក៏ដោយក្នុងដីក៏ដោយបាទអត់ដោះសោះបាទគឺដោះមកក្រិញក្រិញទេណាបាទតាមពិតវាតិចនិចតែមួយទេពុកម៉ែបងប្អូនបាទគឺយើងដាំនៅក្នុងផើងមានដីលីលិមុកកោទេណាតែមិនឲ្យជប់ទឹកហ្នឹងហើយហើយជាលក្ខណៈពិសេសគឺយើងត្រូវដាំនៅកន្លែងដែលមានពលឺចូលប៉ុន្តែក្នុងម្លប់បាទម្លប់អញ្ចឹងណានេះដល់ម៉ោង 9:10 ហើយបានត្រូវពលឺថ្ងៃបែបដូចចេះបាទអញ្ចឹងគឺវាដោះ 100% ហើយបាទហើយកុំឃើញថាវាសពូនវាស្វិតដើមអីកុំតន់នេះបាទកុំដកចោលឬកុំនេះណាបាទកុំឲ្យថាងងាប់ហើយខ្ជិលស្រោចទឹកអីចឹងទៅតែបើយើងស្រោចទឹករហូតទៅដោះអានេះដូចគ្នាបាទគឺយើងដាំដំបូងគឺស្វិតដើមដូចគ្នាបាទប៉ុន្តែយើងស្រោចទឹកជាប្រចាំទៅវានឹងចាប់ពលកមកវាដោះមកល្អចឹងឃើញអានេះខ្ញុំដាំប្រហែលជា20ថ្ងៃហើយបាទដោះបានប៉ុណ្ណឹងហើយវិញល្អហើយបាទអមែនតើមកអត់មានដាក់ជីឲ្យថែមទៀតទេដោយសារក្នុងហ្នឹងគឺមានលិមូកូលីជាមួយដីបាទហើយអានេះដូចគ្នាហើយប្រហោងនៃការដាំប្រភេទរុក្ខជាតិអញ្ចេះគឺយើងអត់ចោះច្រើនទេជាហៀងក៏យើងមិនទៅជាចោះប្រមាណដែរអានេះយើងគាត់ឈោទៅណាបាទខាងក្រោមចោះរុំតូចៗប្រហែលជា4-10បាទហើយផើងដូចគ្នាគឺចោះខាងក្រោម1-2បាទដើម្បីឲ្យវាជប់ទឹកនៅនឹងបានយូរអញ្ចឹងវាធ្វើឲ្យរុក្ខជាតិយើងវាទទួលបានទឹកគ្រប់គ្រាន់ណាបាទហើយនេះគឺជីគេបាទ
ញ៉ាំជីសគេហៅជីសគេហៅមួយទៀតគេហៅស្អីគេទេបាទខ្ញុំភ្លេចបារេះឈ្មោះគេអ្នកស្រុកសៀមរាបនេះគេហៅថាម៉េចទេបាទនៅសៀមរាបនេះគេហៅលិញលាក់បាទលិញលាក់ជីសគេយកស្លោប្រហើយហ្នឹងបាទហ្នឹងហើយចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងទេបងប្អូនបងប្អូនបាទជាការចែករំលែកនៅអ្វីដែលយើងបានចេះហើយក៏យើងចែករំលែកដល់ព្យាកសិករខ្មែរអញ្ចឹងទៅអ្នកជួចិត្តខ្លាញ់កសិកម្មឬក៏អ្នកដែលមេផ្ទះណាបាទគាត់មានទីធ្លាតូចស្ប៉េះល្មមគាត់អាចដាំអញ្ចឹងក្នុងផើងទៅពេលដែលត្រូវការស្លទៅអីប៉ុន្តែគឺល្មមហ្នឹងបាទហ្នឹងហើយដាក់តាផើងពីរផើងបីផើងទៅយើងអាចស្រីបានហើយក្នុងការធ្វើម្ហូបចឹងអរគុណជម្រាបលាបាទជួបគ្នាវីដេអូក្រោយទៀតបាទតាក់ទងជាមួយនឹងចំណេះដឹងកសិកម្មដល់ទីទៀត